បាទថ្ងៃនេះខ្ញុំសូមលើកយកសុភាសិតថ្មីមួយទៀតមកធ្វើការពន្យល់គឺក្តៅថ្ងៃមិនស្មើក្តៅចិត្តដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរងចាំតាមដាននៃការពន្យល់ដូចតទៅបាទយើងបានជួបគ្នាម្ដងទៀតហើយគឺក្តៅថ្ងៃមិនស្មើក្តៅចិត្តយើងដឹងហើយថាបើក្តៅដោយសារពន្លឺថ្ងៃវាគង់តែបាត់ទៅវិញហើយវាគង់តែលិចទៅវិញប៉ុន្តែបើសិនមនុស្សម្នាក់មានចិត្តក្តៅក្រហាយហើយនោះវាមិនមានបាត់ទៅវិញទេបាទខ្ញុំសូមធ្វើការបញ្ចូលបន្ថែមទៅថាថ្ងៃតែងតែបញ្ចេញពន្លឺក្តៅក៏គង់តែលិចទៅវិញនៅពេលល្ងាចតែបើមនុស្សយកភាពក្តៅក្រហាយមកដាក់ខ្លួនហើយគឺពុំមានភាពត្រជាក់ត្រជុំអ្វីឡើយថាមិនត្រូវអាចនឹងមានរយៈពេលយូរទៀតផងក្នុងន័យដដែលនេះសំដៅដល់ពពួកមនុស្សដែលមិនចេះដោះស្រាយបញ្ហាយកកំហឹងមកដាក់ខ្លួនជានិច្ចបាទអញ្ចឹងបុគ្គលទាំងឡាយណាដែលមានចិត្តឆេវឆាវក្តៅក្រហាយគឺមិនអាចសម្រេចអ្វីបាននោះទេចឹងដើម្បីកុំឲ្យយើងមានចិត្តមួមងមងសៅនោះយើងគួរតែធ្វើខ្លួនធ្វើចិត្តឲ្យដឹងណោនិងមានការអត់ធ្មត់ហើយរៀនសូត្រឲ្យការតាំងចិត្តមិនមែនខឹងមួយឆាវហើយយកភាពប្រកបហើយមកដាក់ខ្លួនទេនេះគឺជាខ្លឹមសារដែលគេអប់រំតាមរយៈសុភាសិតនេះបាទចឹងក្រោយនេះបើសិនជាបងប្អូនទាំងឡាយមានចម្ងល់ឬមានបញ្ហាត្រង់ណានោះអាចចូលមក comment ឬក៏សរសេរចំណងនៅខាងក្រោមនៃវីដេអូនេះបានហើយខ្ញុំបាទនឹងរងចាំចំណេញរាល់មតិរីគុណនានាដើម្បីស្ថាបនាឲ្យវីដេអូលើកក្រោយកាន់តែប្រសើរឡើងជាចុងបញ្ចប់នេះសូមជូនពរបងប្អូនមានសុខភាពល្អនិងប្រឡងជាប់ទាំងអស់គ្នាហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាទសូមអរគុណមកជួបគ្នា